Đây cua mà. ហើយអាគេស៊ីចេះគេស៊ីមិនអូមិនលឹកខ្លាំងជាងវាទៀតជាតិផងទៅជាតិហើយកាលពីដោះសិខអត់បាញ់ងាប់ឡើយអាចចាលុយដែរមើលឡើងមើលការចាលុយដែរមិនបងខ្ញុំឆ្អែកចេះចាំផងឥឡូវជួយវីដេអូហ៎ហើយឡើងទូទៅមកវីដេអូដែរទូអត់ទូហ្នឹងតំញ៉ាំបានទេណាចាំគេបានអត់ទៅចាំបានដែរណាហើយអាមួយហ្នឹងទូគេលុបចោលចោលបាត់ទៀតអូបែនចោលទៀតមើលលុបអត់ទាន់ទូដាច់ទាំងបាត់នឹងផេកនេះទៀតអត់ដែរមកទៅនងឆ្ងាយមែនតាគេនិយាយប
តបងប្អូនឃើញហើយហ្នឹងអផយអផយមើលតែទៀតមកមកវិញដល់ដល់ទៅទៀតអាយមកតាប់ទៅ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 យ៉ាងឡាក់ស្វាបងឡាក់ខ្ញុំមកទៅហ្នឹងហើយខ្ញុំមកទៅខ្ញុំមកទៅបតោនគ្រប់ឯបតោនយ៉ាងអត់ប្រាប់ងាត់ងាត់ខ្លួនអត់ចាស់ហើយខ្ញុំមកទូចកាមេរ៉ាខ្ញុំមើលមើលវីដេអូវាខ្ញុំមើលមកខ្ញុំជ្រៅហិចខ្ញុំមិនស្គាល់ច្បាស់ឡើយទៀតហើយបានច្បាស់ជាងគេខ្ញុំថាក្នុងការកោះខ្លួនជ្រុំតាមសិក្សាមួយឆ្នាំអូយឃើញតែវាគិតញ៉ាំមកហ្នឹងច្រើនឆ្នាំហើយហើយចំណាំយើងមិនចេះតែធ្វើបានទេណាចុយម៉ែតោងផាត់ចុយម៉ែស្អាតទៅមិនមិនចាំហ្នឹងមិនតោងតោងគឺខកតោងយើងដៃមួយក្រុមដៃមួយហ្នឹងបោកគាត់ឲ្យយឹកទៅយឹកទៅមកទៅណាដាក់ខំទៀតមកគាត់តែចាប់ហ្នឹងក៏ចង់តែខ្យល់ណាបងបាយបាយជុំហ្នឹងគាត់តែចាប់ចង់តែខ្យល់មកហើយមកចាប់មកចាប់លើងដៃមួយក្រុមមកចាប់ពុះស្រាក់ស្រាក់ដៃមួយសុកទៅក្រុមយឹកមកមុខមួយមកជាមួយចាប់តកោហើយចូលក្លឹបហ្នឹងស្អីគេគេមានអាស្មូគេដូចនេះអញ្ចឹងហ្នឹងទៀតអើយទៀតឃើញជីវិតម្នាក់5 5 5ទីអញ្ចឹងណាបងប្អូនគាត់ទៅក្លឹបក្លឹបទៅតាមតាមអញ្ចឹងគាត់តែគ្នាអញ្ចឹងតាមបងទេវ៉ៃបងចាំមកទៅមកចាំបាយគុំវ៉ៃទៅវាហាត់ទៅអញ្ចឹងប្រើតែដៃទៀតមានប្រើកាបាត់អញ្ចឹងបាយគុំពួកហ្នឹងអត់មានសុខសុខក្រុមជ្រុំបាយគុំប៉ុណ្ណាដែរនៅសល់ប៉ុណ្ណាដែរវ៉ៃទៅគេបក់រឹងរឹងរឹងណោតបាទទៅវាយមួយឆាហ្នឹងហើយចាំមកមនុស្សវាយយ៉ាងណាអត់មិនជីវិតអត់ឯក្រុមហ្នឹងអត់ FL ក្រុមបាទលេងលេងទៀតដល់ស្គមកនេះមកបាទមកបាទបងនេះអូលាក់គូទៀតលេងដៃហូលេងដៃលេងដៃលាក់ទៀតចូលញ៉ាំលាក់មួយស្វាយមិនហូបដែរមិនកាន់ស្អិតពេកអូយវ៉ៃអរគុណខ្ញុំមួយជិនថ្មីដែរទៀតអត់ទៀតម៉ែទៀតទៀតទៀតអត់ទៀតបងក៏ដល់បីទៅទៀតមកទៅមុនគេទៅ